ខ្ញុំចង់និយាយទៅកាន់បងប្អូនដែលគាត់អត់មានសេចក្តីក្លាហានហើយគាត់មានភាពភ័យខ្លាចនៅក្នុងជីវិតរបស់គាត់ច្រើនសេចក្តីខ្លាចមិនមែនតែបងប្អូនទេចាយើងគ្រប់គ្នាទាំងអស់សុទ្ធតែមានសេចក្តីភ័យខ្លាចនៅក្នុងខ្លួនអញ្ចឹងដើម្បីដោះស្រាយនៅសេចក្តីភ័យខ្លាចនេះចេញយើងត្រូវធ្វើម៉េចសម្រាប់ខ្ញុំបទពិសោធន៍របស់ខ្ញុំកាលនៅពីក្មេងសូម្បីតែចូលហាងទិញអីវ៉ាន់ក៏ខ្ញុំអត់ហ៊ានចូលផងចាកុំថាដល់ខ្ញុំមកឈរនិយាយអញ្ចឹងមានលុយចូលហាងណាអត់ហ៊ានដើរចូលម្នាក់ឯងខ្លាចកាលនៅពីក្មេង ទៅញ៉ាំអីម្នាក់ឯងក៏ហ៊ានចូលដែរខ្មាស់គេទៅជួបអ្នកណាម្នាក់អត់ហ៊ានទៅជួបគេខ្លាចនិយាយទៅគឺខ្លាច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 មែនតើខ្លាចរហូតដល់ពេលមួយអង្គុយសួរខ្លួនឯងថាចុះបើខ្លាចម្លឹងម្លឹងខ្ញុំរស់នៅរបៀបម៉េចខ្ញុំសួរខ្លួនខ្ញុំរហូតខ្ញុំជារៀងរាល់ថ្ងៃខ្ញុំតែងតែគិតពិចារណាអំពីជីវិតខ្ញុំតែងតែគិតថាបើខ្ញុំអញ្ចឹងខ្ញុំរស់នៅរបៀបម៉េចហើយខ្ញុំសួរខ្លួនខ្ញុំថាចេះខ្ញុំកើតមកលើโลกហ្នឹងគ្រាន់តែដើម្បីប៉ុណ្្នឹងមែនខ្ញុំកើតមកដើម្បីខ្លាចមែន ហេតុអីបានខ្ញុំអន់ម៉េះខ្ញុំមើលកញ្ចក់ហើយខ្ញុំមើលរូបខ្លួនខ្ញុំខ្ញុំថាខ្ញុំកើតមកដើម្បីអន់ចឹងមែនអញ្ចឹងអាសំណួរទាំងអស់ហ្នឹងហើយវាបានបញ្ញត្តិស្មារតីរបស់ខ្ញុំវាបានបញ្ញត្តិស្មារតីរបស់ខ្ញុំឲ្យខ្ញុំចាប់ផ្ដើមសម្រាប់ចិត្តសារជាថ្មីថាខ្ញុំអត់ចង់ធ្វើជាមនុស្សដែលខ្លាចទេអញ្ចឹងដើម្បីបំបត្តិខ្លាចវិធីតែមួយទៅធ្វើរឿងដែលយើងខ្លាចហ្នឹងចាខ្លាចអីធ្វើរឿងហ្នឹងហើយបើខ្ញុំភ័យខ្លាចហើយឲ្យខ្ញុំទៅធ្វើវាសំខាន់អាលើកដំបូងហ្នឹងគឺយើងធ្វើអត់កើតព្រោះយើងវាខ្លាច ហើយវាអត់មានអ្នកច្រានទៀតដល់ពេលឲ្យច្រានខ្លួនឯងវាច្រានអត់រួចគិតចាស់គិតឡើងនឹងធ្វើម៉េចតែខ្ញុំគិតថាដូចជាបើខ្ញុំមិនសម្រេចចិត្តធ្វើមើលទៅខ្ញុំនៅតែអត់ហ៊ានធ្វើមួយជីវិតហ្នឹង។